្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានកាត់សម្គាល់ថាជំងឺ COVID-19 មិនទាន់មានថ្នាំព្យាបាលហើយការឆ្លងនៅតែស្រួចស្រាវដែលក្នុងនោះសូម្បីតែប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានឆ្លងជំងឺសកលមួយនេះផងដែរឆ្លើយតបនឹងស្ថានភាពបែបនេះសម្តេចតេជោហ៊ុនសែនបានក្រើនរំលឹកដល់ប្រជាពលរដ្ឋកម្ពុជាឲ្យបន្តប្រកាន់ស្មារតីប្រុងប្រយ័ត្ននិងមិនត្រូវមើលស្រាលឬធ្វេសប្រហែសចំពោះជំងឺ COVID-19 នោះឡើយនៅលើទំព័រ Facebook នាព្រឹកថ្ងៃទី4ខែតុលាឆ្នាំ2020សម្តេចតេជោប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានក្រើនរំលឹកបែបនេះដោយសារជំងឺ COVID-19 ពុំទាន់មានថ្នាំព្យាបាលហើយឆ្លងរីករាលដាលលឿនសូម្បីតែប្រធានាធិបតីអាមេរិកក៏មានឆ្លងជំងឺនេះដែរដូច្នេះសូមបងប្អូនប្រជាពលរដ្ឋប្រុងប្រយ័ត្នខ្ពស់ជាប់ជានិច្ចដោយឧស្សាហ៍ដុសលាងសម្អាតដៃជាមួយសាប៊ូជែលទឹកអាល់កុលនិងពាក់ម៉ាស់ទៅតាមស្ថានភាពនិងតម្រូវការចាំបាច់ជាក់ស្ដែងសូមកុំមើលស្រាលនិងធ្វើប្រហែសចំពោះជំងឺ COVID-19 ឲ្យសោះយោងតាមក្រសួងសុខាភិបាលបានឲ្យដឹងថាមកដល់ព្រឹកថ្ងៃអាទិត្យទី4ខែតុលាឆ្នាំ2020កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុប278អ្នកក្នុងនោះព្យាបាលជាសះស្បើយ275អ្នកនិងកំពុងសម្រាប់ព្យាបាលចំនួន3អ្នកទៀតនៅថ្ងៃទី3ខែតុលាសម្រាប់កម្ពុជាមិនមានអ្នកឆ្លងថ្មីហើយក៏មិនមានអ្នកព្យាបាលជាសះស្បើយនោះដែរតែក្រសួងសុខាភិបាលបានកត់សម្គាល់ថាមានអ្នកជំងឺម្នាក់ជាស្ត្រីសង្ស័យមានជំងឺ COVID-19 ដោយកំពុងយកសំណាក់ពីមន្ទីរពិសោធន៍ក្នុងខេត្តសៀមរាបមកធ្វើតេស្តបន្ថែមនៅវិទ្យាស្ថានប៉ាស្ទ័រដើម្បីឲ្យប្រកាសថាតើស្ត្រីរូបនេះមានជំងឺ COVID-19 ឬយ៉ាងណាបើទោះបីថាបច្ចុប្បន្នស្ថានភាពជំងឺ COVID-19 នៅកម្ពុជាគ្រប់គ្រងបានល្អនិងមិនរីករាលដាលស្រួចស្រាវដោយបណ្ដាប្រទេសលើពិភពលោកយ៉ាងណាក្ដីតែក្រសួងសុខាភិបាលនៅតែបន្តដាក់ចេញនិងអនុវត្តនៅវិធានការទាំង lain ក្នុងការទប់ស្កាត់ជំងឺ COVID-19 នេះហើយអំពាវនាវប្រជាពលរដ្ឋឲ្យប្រកាន់ខ្ជាប់នូវស្មារតីរក្សាអនាម័យនិងអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីទប់ស្កាត់ការចម្លងជំងឺទៅខ្លួនឯងក្រុមគ្រួសារជាពិសេសនៅក្នុងសហគមន៍